ថាតើការញ៉ាំប្រេងដូងធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងធ្វើឲ្យ cholesterol កើនឡើងដែរឬទេចាចំពោះការទទួលទានប្រេងដូងបងប្អូនមួយចំនួនគាត់ដឹងហើយថាប្រេងដូងសម្បូរទៅដោយខ្លាញ់មិនសូវល្អចំនួន 90% ដែលភាសាអង់គ្លេសគេហៅថា saturated fat អញ្ចឹងមិនថាតែនៅសហរដ្ឋអាមេរិកឬក៏នៅបណ្ដាប្រទេសផ្សេងៗទេបើសិនជាគាត់ឮពាក្យថាខ្លាញ់មិនសូវល្អគឺគាត់ខ្លាចចាហើយខ្លាញ់មិនសូវល្អនេះដែរមិនមែនថាឲ្យតែវាយើងទទួលទានវាចូលទៅដឹងតែសុខភាពរបស់យើងអត់ល្អទេវាមានរបៀបនៅក្នុងការទទួលទានហើយតើយើងទទួលទានវាតែឯងឬក៏យើងទទួលទានជាមួយនឹងអ្វីផ្សេងទៀតអញ្ចឹងយើងអាចបន្ទោសទៅលើសារធាតុចិញ្ចឹមតែមួយមុខបានទេពេលណាដែលយើងទទួលទានអាហារចូលទៅយើងទទួលបានសារធាតុចិញ្ចឹម3មិនមែនត្រូវការទេណាគឺទទួលបានសារធាតុចិញ្ចឹម3ទី1គេហៅថា carb ឬក៏ carbohydrate ទី2គេហៅថា protein និងខ្លាញ់ចាអញ្ចឹងបងប្អូនត្រូវមើលទៅលើអាហារទាំងមូលនេះដែរយោងទៅតាមសមាគមបេះដូងរបស់សហរដ្ឋអាមេរិកគេបានណែនាំឲ្យទទួលទាននៅខ្លាញ់ដែលមិនសូវល្អហ្នឹងណាគឺចំនួន13ក្រាមក្នុងមួយថ្ងៃចាក្រោយពីបានអនុវត្តនៅវិធីសាស្ត្រដែលទទួលទាននៅខ្លាញ់តិចដោយខ្លាចនៅខ្លាញ់មិនសូវល្អហ្នឹងមកគឺគេសង្កេតឃើញថាចំនួនអ្នកដែលគាត់មានបញ្ហាធាត់ក៏កើនឡើងនៅតែកើនឡើងដដែលអ្នកដែលគាត់មានបញ្ហាជំងឺបេះដូងក៏នៅតែកើនឡើងដដែលអ្នកដែលគាត់មានជំងឺទឹកនោមផ្អែមរឹតតែកើនឡើងទៀតអញ្ចឹងការដែលយើងទទួលទាននៅរបបអាហារខ្លាញ់តិចគឺវាអត់មានបានផ្លាស់ប្ដូរអ្វីទាំងអស់ចាវាមានតែលើសដើមទៅទៀតតើបងប្អូនដឹងដែរឬទេនៅពេលណាដែលយើងទទួលទានអាហារកាត់បន្ថយនៅខ្លាញ់គឺយើងត្រូវដំឡើងនៅ carbohydrate ឬក៏ស្ករនឹងតែម្ដងពីព្រោះខ្លាញ់ធ្វើឲ្យយើងឆ្អែតបានយូរខ្លាញ់ធ្វើឲ្យយើងនឹងញ៉ាំទៅមានកម្លាំងអញ្ចឹងបើសិនជាយើងញ៉ាំវាតិចពេកយើងត្រូវតែយកអីមកញ៉ាំដើម្បីជួយបំពេញកម្លាំងរបស់យើងហើយគឺមានតែស្ករនិងពពួក carbohydrate នេះឯងចាហើយមួយទៀតតកតងជាមួយនឹងប្រេងដូងធ្វើឲ្យឡើង cholesterolទទួលស្គាល់ថាប្រេងដូងវាអាចធ្វើឲ្យឡើង cholesterol ចាដោយសារតែវាជាខ្លាញ់ចាដូច្នេះអញ្ចឹងវាអាចធ្វើឲ្យឡើងហើយប៉ុន្តែកុំភ្លេចថាយើងត្រូវមើលដែរតើ cholesterol នឹងវាជាប្រភេទ cholesterol បែបណាបងប្អូនមួយចំនួនគាត់ទទួលទានប្រេងដូងទៅហើយធ្វើរបបអាហារទៀតគាត់ឡើងនៅ cholesterol សរុប cholesterol ល្អក៏កើនឡើងចាអ្នកខ្លះទៀតឡើង cholesterol សរុប cholesterol អាក្រក់ដែលគេហៅថា LDL ហើយនឹង cholesterol ល្អដែលគេហៅថា HDL ក៏កើនឡើងក៏ប៉ុន្តែអ្វីដែលគាត់ទទួលបាននោះគឺ triglyceride របស់គាត់ថយចុះចាអា triglyceride ហ្នឹងបងប្អូននៅពេលណាវាកើនឡើងនៅពេលដែលយើងទទួលទាននៅអាហារដែលមានជាតិស្ករនិង carbohydrate ខ្ពស់អញ្ចឹងអា triglyceride ហ្នឹងវាកើនឡើងហើយមួយទៀតខ្ញុំចង់បញ្ជាក់ឲ្យបានច្បាស់លាស់ដែរมันមានការសិក្សាស្រាវជ្រាវណាច្បាស់លាស់ដែលបញ្ជាក់ថាខ្លាញ់ដែលបានមកពីប្រេងដូងដែលយើងទទួលទានតែប្រេងដូងណាអត់មានលាយជាមួយអីផ្សេងទេគឺធ្វើឲ្យយើងនឹងមានបញ្ហាគាំងបេះដូងអត់ទាន់មានទេប៉ុន្តែមានការសិក្សាស្រាវជ្រាវជាច្រើនមិនថាតែគេយកកណ្ដុរឬក៏គេយកមនុស្សយើងទៅសាក់លបងទេឲ្យទទួលទាននៅប្រេងដូងណាអញ្ចឹងការស្រាវជ្រាវទាំងនោះគេបានឃើញថាមានការដែលកើនឡើង cholesterol អាក្រក់ cholesterol សរុបហើយនឹងការស្រាវជ្រាវខ្លះគឺមានកើនឡើងនៅ cholesterol ល្អឯដែរអញ្ចឹងទៅចាអញ្ចឹងការស្រាវជ្រាវបែបហ្នឹងបងប្អូនត្រូវមើលឲ្យស៊ីជម្រៅទៀតថាតើគេអនុវត្តវិធីសាស្ត្របែបណានៅក្នុងការដែលពិសោធន៍មនុស្សហើយនឹងសត្វគឺភាគច្រើនណាគឺគេឲ្យមនុស្សទទួលទាននៅប្រេងដូងលាយជាមួយនឹងអាហារដែលមានជាតិស្ករខ្ពស់ឬក៏ carbohydrate ពេលណាដែលប្រេងដូងឬក៏ខ្លាញ់ផ្សេងក៏ដោយមិនប្រកាសថាត្រូវតែប្រេងដូងទេលាយជាមួយនឹងស្ករលាយជាមួយនឹង carbohydrate ដូចជាអីគេបាយមីគុយទាវនំប៉័ង pasta spaghetti អីផ្សេងអញ្ចឹងពេលណាដែលយើងញ៉ាំលាយចូលគ្នាអញ្ចឹងណាគឺវាធ្វើឲ្យយើងនឹងបង្កើននៅ cholesterol អាក្រក់ហើយជាប្រភេទ cholesterol អាក្រក់ដែលមិនល្អហើយការសិក្សាស្រាវជ្រាវខ្លះគឺគេយកប្រេងដូងប៉ុន្តែជាប្រភេទប្រេងដូងដែលចម្រាញ់ចាដូចថាគេហៅថា refined coconut oil ណាប្រេងដូងដែលគេចម្រាញ់នឹងមានការច្នៃប្រឌិតខ្ពស់អញ្ចឹងគឺវាអត់ល្អដោយប្រភេទប្រេង extra virgin ហើយការចម្រាញ់ដោយត្រជាក់ទេចាអញ្ចឹងបើសិនជាយើងទទួលទាននៅប្រេងដូងដែលចម្រាញ់ក៏វាអត់សូវល្អដែរបើចង់បានប្រេងដូងដែលល្អគឺយើងទទួលទានប្រេងដូងត្រជាក់ហើយជា extra virgin អញ្ចឹងណាចាហើយតកតងជាមួយនឹង cholesterol អាក្រក់នេះដែរបងប្អូនបើសិនជាបងប្អូនធ្វើរបបអាហារ keto ក្តីរបបអាហារ low carb ក្តីហើយទទួលទាននៅប្រេងដូងមាន cholesterol អាក្រក់កើនឡើងអញ្ចឹងបងប្អូនត្រូវតែធ្វើតេស្តមួយតង់ទៀតដើម្បីឲ្យដឹងថាតើប្រភេទ cholesterol អាក្រក់នោះវាជាប្រភេទបែបណាពីព្រោះ cholesterol អាក្រក់ចែកចេញជាពីរទៀតបើសិនជាប្រភេទភាគល្អិតតូចគេហៅ cholesterol អាក្រក់នឹងដែរប៉ុន្តែគេហៅវាជាទំហំរបស់វានឹងគឺជាភាគល្អិតតូចអញ្ចឹង
អាហ្នឹងគឺវាមានគ្រោះថ្នាក់វាជ្រាបចូលទៅដល់ជញ្ជាំងនៃសរសៃឈាមអាតែរបស់យើងដែលបណ្ដាធ្វើឲ្យយើងមានការស្ទះសរសៃឈាមបេះដូងអីចឹងទៅចាឬក៏មានបញ្ហាតាក់ទងជាមួយនឹងសុខភាពបេះដូងផ្សេងអញ្ចឹងយើងអត់ចង់ឲ្យមានបញ្ហាហ្នឹងទេប៉ុន្តែមួយទៀត cholesterol នឹងដែរប៉ុន្តែទំហំរបស់វាធំដែលគេហៅថា large bouillon អាហ្នឹងវាជាប្រភេទ cholesterol ដែលទំហំវាធំហើយវាដែកចាវាអត់មានជ្រាបចូលទៅក្នុងសរសៃឈាមរបស់យើងទេអញ្ចឹង cholesterol បែបហ្នឹងគឺវាអត់មានធ្វើឲ្យយើងមានបញ្ហាជំងឺបេះដូងឬក៏អត់អាចធ្វើឲ្យយើងនឹងមានការស្ទះសរសៃឈាមបេះដូងអីទេចាអញ្ចឹងបើសិនជាបងប្អូនចង់ធ្វើតេស្តហ្នឹងគឺបងប្អូនត្រូវស្នើសុំដុកទ័រឲ្យគាត់ចេញតេស្តមួយទៀតដែលគេហៅថា advanced lipid profile ចាតាមដែលខ្ញុំបានធ្វើវីដេអូពីមុនគឺបងប្អូនដែលគាត់ comment មកថានៅខ្មែរអត់មានទេអញ្ចឹងបងប្អូនរៀងពិបាកតិចឯងអាចទៅរកនៅកន្លែងប្រទេសផ្សេងអញ្ចឹងខាងគេមានអញ្ចឹងណាដែលយើងប្រាប់គេថាយើងចង់មើលប្រភេទទំហំLDL របស់យើងហ្នឹងហើយមួយទៀតដែរបើសិនជាបងប្អូនធ្វើតេស្តមកឃើញថា triglyceride របស់បងប្អូនកើនឡើងហើយមិនបាច់ចាំទៅធ្វើតេស្តហ្នឹងទេបានន័យថាបងប្អូនទទួលទាននៅជាតិស្ករខ្ពស់ឬក៏ពពួក carbohydrate ខ្ពស់ហើយអញ្ចឹងវាមិនអាចថាចាត់ចូលជាប្រភេទដែលខ្ញុំបាននិយាយថាវាធំនឹងទេទំហំធំនឹងទេហើយខ្ញុំបានមើលវីដេអូ YouTube របស់ដុកទ័រដែលគាត់ជំនាញខាងបេះដូងមិនមែនមើលតែមុខម្នាក់ពីរនាក់ឯងមានដុកទ័រផ្សេងខុសគ្នាដែរគាត់គួរតែមិនគ្រប់គ្រងនៅខ្លាញ់មិនសូវល្អប៉ុន្តែចំពោះប្រេងដូងមួយគឺគាត់គ្រប់គ្រងហើយគាត់បាននិយាយបញ្យល់ទៀតថាប្រជាជនដែលគេរស់នៅលើកោះដែលគេប្រើខ្លាញ់ភាគច្រើន 60% ដែលគេយកមកញ៉ាំជារបបអាហារសុខភាពល្អជាងអ្នកយើងនៅលើគោកទៅទៀតហើយអាហានិភ័យនៃការដែលមានជំងឺបេះដូងហ្នឹងក៏ទាបជាងខាងយើងដែរដោយសារតែយើងនៅលើគោកបងប្អូនគឺយើងមានអាហារច្រើនដូចជា buffet អាហារ fast food ដូចជា pizza hamburger អាហារបំពងអញ្ចឹងយើងវាមានដូចថាពពួកគេហៅថាអាហារកែច្នៃច្រើនដល់ពេលអញ្ចឹងវាសម្បូរបែបពេកទៅវាបូកជាមួយនឹងខ្លាញ់អាក្រក់ផងស្ករផងអីផងទៅគឺវាធ្វើឲ្យយើងមានអត្រានៃការដែលកើតជំងឺរ៉ាំរ៉ៃនេះគឺខ្ពស់មែនតើដូចជំងឺទឹកនោមផ្អែមអញ្ចឹងបងប្អូនឥឡូវនេះមិនមែនថាត្រឹមតែកើតលើមនុស្សចាស់ទេក្មេងៗក៏ចាប់ផ្ដើមមានបញ្ហាលើសជាតិស្ករនិងទឹកនោមផ្អែមនឹងដែរមិនទាន់ដល់អាយុ30ផងចាដូច្នេះបើសិនជាបងប្អូនចង់ទទួលទានប្រេងដូងដើម្បីទទួលបានសុខភាពល្អគឺធ្វើរបបអាហារ keto ធ្វើរបបអាហារ low carb អីចឹងទៅហើយបូកជាមួយនឹងការធ្វើ fasting ពីព្រោះអីការដែលយើងទទួលទាននៅប្រេងដូងគឺវាមានផលប្រយោជន៍ឲ្យយើងបានច្រើនវាជួយដុតជាតិខ្លាញ់នៅក្នុងខ្លួនរបស់យើងជំរុញនៃការដុតជាតិខ្លាញ់ណាឲ្យយើងនឹងប្រែក្លាយខ្លួនប្រាណរបស់យើងទៅជា ketosis បានលឿនហើយមួយទៀតជួយកាត់បន្ថយការឃ្លានចាហើយជួយបន្ទាបនៅអាំងស៊ីលីនបងប្អូនដែលគាត់មានបញ្ហាជំងឺទឹកនោមផ្អែមគាត់ទទួលទានបែបហ្នឹងគឺវាល្អប៉ុន្តែកុំភ្លេចថាត្រូវធ្វើជាមួយរបបអាហារមិនមែនញ៉ាំជាមួយនឹងបាយជាមួយនឹងរបស់ផ្អែមនោះទេហើយមួយទៀតប្រេងដូងជួយដល់ប្រព័ន្ធភាពស៊ាំដោយសារនៅក្នុងនោះវាមាន lauric acid នៅក្នុងហ្នឹងចារហូតដល់ 50% ចាអញ្ចឹងវាជួយការពារបាក់តេរីផ្សេងនៅក្នុងខ្លួនណាដូចតែកូនក្មេងទុំកើទៅបងប្អូនគេឲ្យបើនៅទឹកដោះម្ដាយដំបូងហ្នឹងដោយសារអីវាមាន lauric acid នៅក្នុងនោះឯងហើយមួយទៀតក៏វាជួយកាត់បន្ថយហានិភ័យនៅក្នុងការកើតជំងឺវង្វេងដែរជាពិសេសចាស់ឥឡូវគាត់អាសាមានបញ្ហាហ្នឹងដោយសារគាត់ទទួលទាននៅស្កររបស់ផ្អែមច្រើនណាដល់ចឹងគាត់ឆាប់វង្វេងឬក៏ឆាប់ភ្លេចឥឡូវនេះខ្ញុំចង់ដាក់វីដេអូដុកទ័រឲ្យបងប្អូនឮតិចណាដែលខ្ញុំបាននិយាយហ្នឹងចាបងប្អូនដែលគាត់ចេះភាសាអង់គ្លេសគាត់អាចស្ដាប់បានតែបើសិនបងប្អូនអត់ចេះភាសាអង់គ្លេសទេមិនបាច់ចាំស្ដាប់ដល់ចំណុចហ្នឹងទេចាហើយខ្ញុំនឹងដាក់ link ជូនបងប្អូនទាំងអស់គ្នាដូចគ្នាដែរចាអរគុណច្រើនសម្រាប់ការទស្សនាជម្រាបលា for you because saturated fats are bad, right? And why are saturated fats in every mammal? If they're bad, why are they in every mammal? All mammals are bad. That's right. And people were using lard and they weren't obese and they were using, butter. We switch over to this trans fatty acid margarine. Every kind of chronic disease has increased since then. If you track our sugar intake and trans fatty acid intake, every form of chronic diseases went up. Two principal things, bad sugar, bad fats. Of course that's going to happen. Yeah. Point out that first, coconut oil has the most saturated fat. So it has more saturated fat than butter and lard in most cases. And most of us and most cardiologists would agree that saturated fat is really not a friend of the cardiovascular system. So that's one. Do you think it varies, though, versus a plant source of saturated fat versus an animal source of saturated fat? It may. We don't have enough data to make that conclusion. And so, in fact,
fact, and these are much more current when we talk about guidelines, the American College of Cardiology, American Heart Association guidelines specifically say to not use tropical oils. And to his point, if you go to an island nation where there's no fast food and people aren't eating meat regularly and cheese regularly, there's no cheese at all in many of these places, then there's probably going to be lower disease, period. And so the coconut, it's a little bit hard to do a perfect study that way. There's a little bit of a confounder That's there. exactly so. The show just sent me to Tahiti to look at the health situation in Tahiti, and they cook everything in their coconut oil. They use it, it's ubiquitous. Very healthy people. And by the way, some of the studies that the American Heart Association use to prove this link is they're not just using saturated fats. These diets were also higher carbohydrate diets. And if you mix higher carbohydrates with high protein or fat, you're going to get this result right here. It's the carbohydrate, okay? It's the sugar.